ចប៉ុន្តែក្លឹម ឃើញមួយហើយឃើញមួយហើយបងប្អូនឃើញហើយនេះតាមរល្បីងាយឃើញហើយអាបានជំនួយការថ្មីមើលទឹកមុខដូចមិនសប្បាយសោះមិនតែឃើញខ្មុំបតូចពេកតាមយូរយូរពេក3ថ្ងៃពេលមើលឃើញខ្មុំទូចឥឡូវយើងបង្កាត់កប់ឲ្យកប់ឆ្នៃកប់ឆ្នៃដាក់មិនអីមិនអាស្កៃដូងរុំទៅវាស្រួលផងយើងមិនបាច់បាក់តាមរោគស្មៅតាមរោគមេឃឈើក្បែរក្បែរនោះយើងដាក់តាមកបស្រាលស្រាលនេះខ្មុំមិនអីទៅធំមិននៅណាមិននៅនៅដើមព្រីដល់ព្រីខ្ញុំមិនតណយណាសត្វតាំងក្រងហើយយោផងញីផងអេះផងដាក់តកប់ពុបដល់មិនអីក្រោមចម្ដុំបែកហឺបាទមកចាប់ដើមឡើងអូឡើងនេះខាងក្រងនោះខាងក្រងឡើងដល់បថយយោរយនេះណាគ្រាន់តែឡើងចាប់តដើមប៉ុបមកអើឈូមកបោះផងឆ្កឹះផងណាបោះឡាច់បោះគាត់ធ្លាក់មុខឌុណែមើលហើយបញ្ញាបញ្ញាឡាកាត់យកកាត់យកណាអាបាក់មើលនេះបិទភ្នែកកាត់មិនឲ្យមើលឃើញពាក្យមួកចិត្តដែរណាមើលឃើញតិចតិចតិចទេមើលឃើញនោះព្រាវព្រាវគេកាត់យកកាត់យកទៅមេឃផងក្រងខំខំទៅត្រឿមសិនហើយនេះអូទាញមកមិនណាខែ4នេះក្តៅខ្លាំងផុយម្លាយតែអេះក្រងអូក្រងខំក្រងខំផ្លេចមើលក្រមបាត់ធ្លាក់បាត់ហើយនេះញាប់ចុះខ្ញុំគាត់ទេក្រមខំសិនណាក្រងខំនេះខំនេះណែធ្លាក់អូណាមុខណាមាត់ទេនេះចិត្តមុខអស់ហើយទឹកទឹកភ្នែកដាក់នៅក្នុងប្រដាប់ហុំមុខនោះនេះមកដល់ឯណាតលាក់ក្ឌុបោះខ្វាច់គាត់ចូលមុខលាក់ដោះអាវបោះអើយត្រឹមមិនបានទេត្រឹមមិនបានទេហើយក្រងណាចូលទៅលុកលុយក្នុងខ្លួនទៀតមានណយណាក្រងនេះខំផ្សាធ្លាក់ឌុស្រកខ្ញុំខាងក្រងភ្លើងមែនណាធ្លាក់បែកមកមែនហើយអត់អីផ្លាត់នៅស្អាតដែរមើលក្បាលទឹកគេបាក់ឡាក់នេះសាច់នេះតំណងណាផ្លាក់អំបិលម្ទេសដាក់លឹកខ្ទឹមមកយើងអាំងថ្ងៃហូបលេងក៏បានហូបមួយបាយក៏បានហូបទ្រីងវីយាក៏បានតាមចំណងចំណូលចិត្តយើងណាជំនួយការគេចាប់ដើមរៀបចំណាមិនសត្រុតដាក់លឹកឈើកាច់លឹកឈើមែនណាកាច់លឹកឈើក្បែរក្បែរហ្នឹងឯងច្រើនល្អជំនួយការនេះដូចជំនួយការថ្មីដាក់មកថ្មីសត្វតុក្តៅខ្លាំងពេកខ្លាចក្តៅអញ្ចឹងខែ4នេះក្តៅណាស់អញ្ចឹងមានតែដាក់លឹកឈើហើយយើងដាក់សាច់ចូលដាក់បានទេអាំងនេះដើម្បីសុវត្ថិភាពកុំឲ្យបែកចំណែកក្បាលទឹកនេះយើងមិនធ្វើអីទេមានតែបាទចាប់ដើមកោយដាក់ចូលក្នុងធុងយើងអូល្អណាស់ធម្មជាតិសុទ្ធអេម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 បងប្អូនជម្រាបលាវីដេអូយើងមានតែប៉ុណ្្នឹងឯងអរគុណច្រើនដែលបានទស្សនាអរគុណអរគុណ